ជំរាបសួរប្រិយមិត្តរៀនថតបាទមកវិញជាមួយនឹងឃ្លីបថ្មីមួយទៀតបាទថ្ងៃនេះគឺថាលក្ខណៈថាស្អីស្កាស់តែម្ដងពេញលើតុកបាទតែនេះទៀតដកនេះចេញយូរមកធំមែនតើនេះគឺជាផលិតផលរបស់ក្រុមហ៊ុន Kuga សម្រាប់ក្អីរបស់ខ្ញុំក៏ Kuga ដែរនិយាយរួមគឺ Kuga ហើយនឹងនេះនឹងគឺមកឈុតតែម្ដងតែចេះគ្នាយើងនេះគឺជាក្រុមហ៊ុនមួយដែលគេហៅថា specialist តែជំនាញផងគាត់គឺផលិតគ្រឿងលក្ខណៈគេហៅថា accessory ក៏ដូចជា hardware មួយចំនួនរបស់computer ផងដែរបាទទាំង case ទាំង mouse ទាំង keyboard ទាំងកាសទាំង LED light ទាំងពី bunker ទាំងពី charger ទាំងអូច្រើនទៀតនេះយើងតែឥឡូវហ្នឹងខ្ញុំអត់ទាន់ full set ទេតិច full set អីហេតុអីខ្ញុំអត់ទាន់ full set ព្រោះខ្វះ keyboard មួយទៀតហើយ keyboard រងថ្ងៃប្រើ steel ដែរឥឡូវយើងត្រឡប់មកប្រធានបទយើងនេះវិញក្នុងវីដេអូនេះចង់វីដេអូខ្ញុំនឹងដាក់ giveaway បាទ giveaway តអីមកគ្រឿងតែម្ដងបាទអរគុណមែនទែនដល់ខាង Kuga Cambodia ក៏ដូចជា One Tech ដែលគាត់ជាអ្នកនាំចូលផ្ដាច់មុខនៅផលិតផលនេះផងដែរនៅប្រទេសយើងគាត់មានចិត្តសម្ដោះប្រោះប្រណីបាទអនុញ្ញាតឲ្យខ្ញុំលក់លេគឺដាក់កៅអីមួយដែលខ្ញុំអង្គុយនឹងបាទមិនមែនដូចគ្នានឹងឯអានេះអាមួ S អាមួយតែអាមួ1អញ្ចឹងកៅអីហ្នឹងគឺតម្លៃ200ដុល្លារជាងដូចគ្នាគ្នាយើងនឹងត្រូវធ្វើតាមនៅក្នុងអ្វីដែលខ្ញុំនឹងប្រាប់ក្នុងពេលបន្តិចនេះនៅក្នុងវីដេអូនេះបន្តតែម្ដងតែឥឡូវយើងត្រឡប់មកលើផលិតផលរបស់យើងវិញនេះគឺជាខេសមួយដែលមានឈ្មោះថា Gemini X បាទតែមើលអក្សរដែរព្រោះឈ្មោះវាក្លីបពេកភ្លេចGemini X នេះគឺជា Dual Tower Dual Tower នឹងមិនខ្ញីយើងខ្ញុំឃើញ Linus Tech ក៏គាត់ review Overclock នៅថៃក៏គាត់ review គឺជាខេសមួយដែលមានអតិភិបខ្លាំងមែនទែនសម្រាប់ streamer ខ្ញុំអត់និយាយច្រើនទៅវាទេព្រោះអីត្រូវធ្វើវីដេអូតម្លើងវាយើងអាចដាក់យើងអាចតម្លើងមិនដាក់ BLP C បាន2ខ្ញុំរកថ្ងៃនេះខ្ញុំប្រើ28ប្រើ board ផុន Asus តិចទៀតខ្ញុំនឹង upgrade ទៅប្រើអារៀងខ្ពស់ជាងនឹងអញ្ចឹងខ្ញុំនឹង build អានេះគ្នាបានឃើញដោយសារខេនេះគឺមានតម្លៃថ្លៃហើយគ្នាយើងអ្នកដែលគាត់ជាលក្ខណៈ streamer ឬក៏លក្ខណៈដែលចូលចិត្ត workstation ឬក៏អត់ចង់មានម៉ាស៊ីន2ខេនេះគឺជាខេមួយដែលមានប្រយោជន៍ខ្លាំងនិយាយតែប៉ុណ្្នឹងឯងយើងអាចដាក់ម៉ាស៊ីន2បានហើយមានអីអីច្រើនទៀតធ្ងន់ណាស់គ្នាយើងធ្ងន់ខ្លាំងមែនតើឥឡូវចេះវិញខ្ញុំសូមដកខេនឹងចេញសិនព្រោះថាធំពេកចាំធ្វើវីដេអូក្រោយគាត់ចង់បង្ហាញគ្នាយើងថាតិចទៀតវាជួយនឹងមានខេនឹងមួយដាក់នៅលើ TikTok តែម្ដងឲ្យគ្នាយើងបានឃើញអូខេឥឡូវសូមលើកខេនេះ TikTok សិនបានឥឡូវយើងត្រឡប់មកមើលគ្រឿងក្រៅផងយើងវិញបាទម៉ៅខ្ញុំបកបាទប្រើបាត់ហើយអានេះគឺ700 M Evo មើលច្បាស់អត់ខុសទេព្រោះឈ្មោះវាក្លីពេក700 M Evo នេះគឺជាម៉ៅមួយដែលដំបូងខ្ញុំនិយាយត្រង់ហ្មងគឺយើងខ្ញុំស្ទាក់ស្ទើរដោយសារខ្ញុំប្រាប់ពីមុនម៉ៅខ្ញុំរៀងថ្លៃដែរហើយណាមួយវាប្រើស្រួលធម្មតាយើងលេងហ្គេមឬក៏យើងលេងអីក៏ដោយយើងធ្វើកាយក៏ដោយយើងធ្វើការលបដែលយើងថ្នាក់ដៃជាមួយតែដោយសារខ្ញុំជំនះចិត្តខ្លួនឯងចង់សាកល្បងមើលប្រើឥឡូវជក់ចិត្តមែនតើព្រោះថាវាស្រាលស្រាលខ្លាំងចាំដាក់ B-roll គ្នាយើងមើល close up មែនតើថានឹងរៀងវាមិនខ្មិចយើងអាចសេរេ palm support ផងយើងនៅលើនេះបានអូខេអានឹងមួយទៀតទុកមកនេះកាសកាសក៏ខ្ញុំបានផ្លាស់ប្ដូរដែរឥឡូវខ្ញុំប្រើនេះវិញគឺ Immersa Pro TI ដែលជាកាសកែលក្ខណៈថា 7.1 USB ក៏បាន 3.5 mm ក៏បានដែរកាសនេះឲ្យតែខ្ញុំឆ្លងវាមាន dialing គេហៅថាពំវាខ្មែរសម្រាប់ប្រវល់សម្រាប់បដូរសលេងនេះស្ដាំដៃហើយខាងឆ្វេងដៃនេះវាជាយើងកាច់ឡើងលើគឺបើកមីក្រូហ្វូនកាច់ចុះក្រោមបិទមីក្រូហ្វូន mute អញ្ចឹងសម្រាប់អ្នកលេងហ្គេមសម្រាប់អ្នកលេងនិយាយ Discord អីក៏យើងចង់ mute មីក្រូហ្វូននេះចាំបាច់ចុចញ៉ៃគាត់ណាកាច់ទៅបានហើយហើយយើងអាចទាញបានអញ្ចឹងណាឥឡូវយើងពាក់គ្នាយើងបានមើលយើងទាញនេះចេញមកយើងនិយាយបានហើយឮច្បាស់និយាយទៅលឺច្បាស់ខ្ញុំលេងខ្ញុំសៀសកោគ្នាខ្ញុំលឺខ្ញុំច្បាស់មែនតើអញ្ចឹងបើសិនជាយើងមានកាសមួយដែលយើងអាចសេរីសលេង volume ចេះយើងអាចចាំបាច់ចុច keyboard ឲ្យចឹងពួកពេលដែលខ្ញុំប្រើពេលដែលខ្ញុំ live ពេលអីខ្ញុំសេរីសលេងនៅក្នុង computer ខ្ញុំប្រើ shortcut key វាធ្វើឲ្យ frame rate drop ចឹងពេលដែលយើងកំពុងគេហៅថាជក់ចិត្តដិតអារម្មណ៍ជាមួយនឹងការគេហៅថាកីឡា e-sport ផងយើងចាញ់គេ pick មកយើងបាត់តែម្ដងអានេះគឺជាចំណុចមួយដែលខ្ញុំឆ្លងជាមួយកាសនេះផ្ទាល់ហើយសំលេងផងវាគឺលឺបុកបាស់មកបេនហើយ 7.1 នេះគ្នាយើងមិនមែនជាកាសមួយដែលសម្រាប់លក្ខណៈដែលហៅថា entertainment 100% ទេគឺជាកាសដែលសម្រាប់លក្ខណៈ e-sport លេង game និយាយត្រង់ទៅគឺលេង PC game ដែលយើងចង់ដឹងថា
គូបដិបៈយើងមកពីខាងស្ដាំពីមកខាងឆ្វេងគឺយើងស្ដាប់បានល្អមែនទែនអានេះគឺជាកាសដែលមានប្រយោជន៍សម្រាប់អ្នកលេងប្រភេទ FPS ឬក៏ PUBG ឬក៏អីចឹងណាអញ្ចឹងបើសិនជាយើងលេងDota លេង Mobile Legend លេង Mobile Legend ឬបានទូរស័ព្ទទៅលេង LOL លេង Riot លេងអីក៏ហ្នឹងវាអត់សូវនេះទេតែបើសិនជាលេង FPS game លេខ1បាទនេះកាសតាមម្ដងសិនកាសខាងនេះយើងមាននេះគឺ USB 2 hub ក៏ដូចជា stand ដែរសម្រាប់កាសយើងតតែម្ដងមកព្រោះកាសខ្ញុំរាល់ដងខ្ញុំដាក់ទៅពីទៅពីខ្ញុំបើកដល់ព្រោះនៅក្នុងថង់សម្រាប់គ្នាយើងដែលចាប់អារម្មណ៍ចង់តាក់ទងទិញផលិតផលមួយនេះគឺវាមានច្រើននៅតាមរីពតចាច់ចាច់ក្នុងប្រទេសកម្ពុជាយើងហើយខ្ញុំនឹងឲ្យ page មួយគ្នាយើងនៅខាងក្រោម description ហ្នឹងដើម្បីគ្នាយើងចង់សួរនាំគាត់ថែមអាចជួយតែទិញនៅណាបានគឺក្រុមហ៊ុន One Tech ហ្នឹងឯងគាត់នាំចូលមកអញ្ចឹងខ្ញុំមកចង់ឲ្យគ្នាយើងគាត់មានអារម្មណ៍ថាពិបាករកពិបាកអីខ្ញុំដាក់ page ហ្នឹងផ្ទាល់ឲ្យគ្នាយើងតែម្ដងឬក៏អាចតាក់ទងលេខទូរស័ព្ទនៅខាងលើនេះបាទអញ្ចឹងយើងបើកមកណា headset យើងហ្នឹងពេលដែលយើងចង់ប្រើអីបាទថង់នៅថ្មីតែម្ដងបើកខ្វោបភ្លឹបអូខេហើយបាទអូគ្លីបជាប់សិនអានេះគឺ wireless charger បាទ wireless charger សម្រាប់អ្នកដែលគាត់ចង់មើល comment ពេល stream ឬក៏យើងចង់មើល YouTube ចង់ឲ្យលេងបណ្ដើមើលបណ្ដើយខ្ញុំនឹងដាក់ក្បែរហ្នឹងឲ្យស្រួលឆាច់ទូរស័ព្ទព្រោះទូរស័ព្ទខ្ញុំ wireless charger ទាំងពីរបាទចង់ប្រាប់គ្នាយើងថាផលិតផលនេះគឺមានលក់នៅក្នុងស្រុកណាគ្នាយើងមិនមែនឲ្យគ្នាយើងមើលរួចរកទិញបាននេះអឺស្អីស្អី USB ច្រើនណាស់នេះទិញឲ្យវែងមកយើងហែកដាក់ភ្លឹបអូខេអូខេអានេះក៏នេះដែរបាទជាប់អូខេតែគ្នាយើងមើលជប់ទៀតហ្នឹងមិញអូខេបើវល់ចេះបានមិញជប់អត់ជាប់ហ៊ូគៀបដៃអូខេចាក់កណ្ដុំឆែបមានកលឹះច្រើនណាស់គ្នាយើងកលឹះគឺថារបស់ថ្មីពេកក៏បានប្រើអញ្ចឹងមានអារម្មណ៍ថាអត់ទៅដឹងដែរអញ្ចឹងមានតែអូអានេះកន្លែងចុចអូខេអូខេយើងមកដាក់ចូលមកជាប់យើងចង់ដោះវិញយើងចុចឲ្យនេះភ្លុចវ៉ូ so nice មួយទៀតមកទុក11 Pro នេះសិនបាទនេះគឺ wireless charging នេះក៏ដូចជាមាន hub ដែរទេនេះ USB hub នៅនេះមួយ2 yeah ហេងហួសអានេះយើងបើកហើយបាទចុងក្រោយគេនេះគឺសម្រាប់ bunker ពេលដែលយើងលេងធម្មតាយើងទាញមកហ៎យើងទាញផ្ដេសផ្ដាស់ផ្ដេសផ្ដាស់ពាក់តែតាក់ទៅយើងអែតែកហើយព្រោះយើងអាចធ្វើមិនបានដែរបាទនេះគៀបខ្សែមកហ៎អូខេជាប់ហើយណាមកខ្ញុំបាទនេះមកយើងយើងដាក់ចេញមកបោះខ្សែអញ្ចឹងបាទយើងឃ្លីបចឹងមកយើងទាញយើងមកនេះយើងឃ្លីបវាជាប់ចេះអូខេកញ្ញត់បាញ់ឲ្យស្រួលបាទប៉ុណ្ណឹងហើយបាទគ្នាយើងរបស់របរប៉ុណ្ណឹងហើយកៅអីនេះគឺអាម៉ូអេសមានអាម៉ូថៃថាន់ហើយនិងអាម៉ូវ៉ាន់អាម៉ូអេសនេះសម្រាប់ខ្ញុំផ្ទាល់ដំបូងខ្ញុំចង់បានអាម៉ូថៃថាន់ដែលវាធំពេកហើយនេះខ្ញុំអង្គុយទៅមកស្ទៀវហ្មងបាទអូ my god so nice យើងអាចកាច់នេះក្បានហើយខ្ញុំតឡើងខ្លួនឯងចំណាយពេលតែ5 10នាទីទេតម្លៃវាដូចជាខ្ទង់ល្បាក់2 300ដុល្លារបាទវាមានរែងផងវាអញ្ចឹងណាតែអ្វីដែលសំខាន់គឺអង្គុយទៅ comfortable ស្រួលមែនតើអានេះខ្ញុំមិនបាក់និយាយដែរគ្នាយើងបើសិនជាគ្នាយើងមើលគឺខ្ញុំមិនដឹងថាអង្គុយទៅមានគេហៅថាផាសុខភាពដែរក៏ប៉ុន្តែមើលរបៀបខ្ញុំនិយាយមើលរបៀបខ្ញុំអង្គុយបាទយើងអាចអង្គុយពេលយើងធ្វើការហត់នេះទៅយើងកាច់មកខ្ញុំកាច់ស្រួលកាច់រូបប៉ះក្រោយឡើយយើងកាច់ទៅមកដេកចឹងបានគ្នាយើងអាចដេកចឹងបានដេកចឹងមកអឺ so nice យើងចង់គេងគេងបានអូខេឥឡូវកុំឲ្យខាតពេលយូរអើដោះបន្តាចេញសិនចេះឆ្ងល់មិញងឹតមែនសម្រាប់គ្នាយើងដែលចង់បានកៅអីក៏ដូចជាផលិតផលនេះផងដែរឥឡូវខ្ញុំនឹងដាក់ giveaway កៅអីមួយអាម៉ូ1តម្លៃ200ដុល្លារជាងនៅលើអេក្រង់ដែលឧបថតដល់គ្នាយើងមើលលក្ខន្តិកៈគ្នាយើងត្រូវចូលបានតែប៉ុណ្្នេះទេទី1ត្រូវ like page One Tech ខ្ញុំដាក់នៅលើអេក្រង់នៅយើងនៅក្នុង description ក៏មានដែរ like page គាត់បន្ទាប់មក share video នេះដាក់ public
កុំភ្លេចដាក់ public tag ហើយឬក៏ mention មិត្តភក្តិ5នាក់សម្រាប់មិត្តភក្តិដែល5នាក់ដែលគ្នាយើង tag ហ្នឹងខ្ញុំនឹងមានកាដូឲ្យបើសិនជាគ្នាយើង tag ទៅបានត្រឹមត្រូវអញ្ចឹងអ្នកដែលឈ្នះក្នុងការ giveaway នេះគឺ6នាក់ទាំងអ្នក tag ទាំងអ្នក share បើសិនជាចាប់ត្រូវណាទី1 like page one touch ទី2 share video នេះហើយដាក់ public tag ឬក៏ mention មិត្តភក្តិ5នាក់ទី3comment នៅខាងក្រោមវីដេអូដែលខ្ញុំផុសនេះ comment នៅខាងក្រោមណាដោយ screenshot បង្ហាញថាគ្នាយើងបាន like page គាត់រួចទៅហើយតែប៉ុណ្ណឹងឯងគ្នាយើងវីដេអូនេះគឺខ្ញុំបង្ហោះហើយយើងនឹងចាប់យកអ្នកឈ្នះក្នុងរយៈពេលពី7ថ្ងៃទៅ10ថ្ងៃទៀតបាទខ្ញុំដាក់អញ្ចឹងដោយសារអីពេលខ្លះខ្ញុំរវល់ខ្ញុំបាន live អញ្ចឹងមួយអាទិត្យក្រោយយ៉ាងយូរបំផុត10ថ្ងៃខ្ញុំនឹងចាប់អ្នកឈ្នះដែលនឹងឈ្នះបានក៏អីអាមរ1ពីខាង Kuga ក៏ដូចជា One Tech Cambodia ផងដែរអញ្ចឹងគ្នាយើងគាត់ថាធ្វើតែប៉ុណ្ណឹងទៅបានហើយហើយជាចុងក្រោយនេះផងដែរគ្នាយើងខ្ញុំបាទសូមខំតែអភ័យទោសបើសិនជាមានកំហុសខុសឆ្គងណាមួយដោយចេតនានៅក្នុងវីដេអូពាក្យសម្ដីលេងសើចជ្រុលមើលទៅគួរឲ្យច្រេញគួរចំហិញអីគ្នាយើងជួយណែនាំផងព្រោះថាម្នាក់ឯងនិយាយយូរៗទៅតោះតែនិយាយខ្លួនឯងនឹងមានអារម្មណ៍ថាសប្បាយរីអញ្ចឹងពេលខ្លះអត់បានគិតអត់បានអញ្ចឹងបើសិនជាមានពាក្យលឹះលុះបន្តិចបន្តួចសូមអធិស្ស្រ័យហើយក៏សូមអរគុណផងដែរទៅដល់ខាង One Touch ក៏ដូចជា Kuga ដែលគាត់បានជួយចាប់ដៃគូក៏ជាសហការនៅក្នុងការផ្ដល់នៅការប្រើប្រាស់ដល់ខ្ញុំបាទបាទដូចជាឧបករណ៍ទាំងអស់នេះជាដើមក៏ដូចជាក្អីដែលខ្ញុំពេញចិត្តខ្លាំងមែនទែនហើយនឹងខេសនឹងដែលខ្ញុំជាខេសមួយនៅក្នុងក្តីសម័យរបស់ពូជ្រួយបន្តិចទៀតខ្ញុំបាននឹងដាក់វានៅលើនេះធ្វើវីដេអូ Build PC ដែលមានម៉ាស៊ីន2នៅក្នុងខេសជាមួយគ្នាបានឃើញនៅពេលនេះផងដែរខ្ញុំបាទពូជ្រួយនឹងជម្រាបលាក៏ប៉ុន្តែភ្លេចដើម្បីអបអរសាទរការនាំចូលនៅផលិតផល Kuga ផ្ដាច់មុខនៅក្នុងប្រទេសកម្ពុជាខាង One Tech គាត់សម្រេចចិត្តធ្វើការ promotion ពីថ្ងៃទី8រហូតដល់ថ្ងៃទី31ខែតុលាបញ្ចុះតម្លៃ 30% ទៅលើផលិតផលគេហៅថាមួយចំនួនធំមែនតើខ្ញុំមិនហ៊ានថាទាំងអស់ទេព្រោះអីខ្លាចរបស់ខ្លះទៅវាអត់មាន stock អញ្ចឹងផលិតផលដែលបញ្ចុះតម្លៃ 30% ហ្នឹងខ្ញុំនឹងដាក់នៅលើអេក្រង់គ្នាបានឃើញហើយក៏ដូចជាបញ្ជាក់នៅក្នុង description ផងដែរអញ្ចឹងនេះគឺជាវីដេអូមួយដែលមានប្រតិផលបង្ហាញឲ្យគ្នាបានឃើញក៏ដូចជាចែករំលែកនៅបទពិសោធន៍របស់ពូជ្រួញនៅក្នុងការប្រើម៉ៅប្រើកាសប្រើកអីបង្ហាញខេសហើយក៏សុនក៏ចែករំលែកទៅរបស់នឹងឲ្យគ្នាបានប្រើផងដែរបាទនៅពេលនេះខ្ញុំបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទពូជ្រួញ